ខប់នេះមែនខប់នេះទៅយកនេះដាក់លើបានគាត់ដាក់នេះទៅទៀតមិនបានមិនងាយចាក់មកបាត់ទៅហើយទៅអានេះបាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់ទីមេត្រីបាទនេះគឺស៊ីទីបាទនេះគឺដូមបើសិនបាទដូមសិនមកដុំហ្មងបាទបងមើលប្អូនមើលស្ថានភាពសិនម៉ាស៊ីនគឺថ្មីថ្មីល្អណាស់ម៉ាស៊ីននេះបាទដូមដុំម៉ាស៊ីនដូរម៉ាសេតម៉ាស៊ីនមើលដាក់ឆ្នាំម៉ាស៊ីននេះបាទដាក់ឲ្យដល់ស្អាតបានទទួលយកបានដាក់ឲ្យនិយាយទៅដល់ម្ចាស់គេនឹងពេញចិត្តថាអាចទទួលយកបានបានយកលុយយកសិនចឹងទៀតបាទតនេឲ្យបាទសិនដូមកសិនទាំងមូលហ្មងនេះ CB ប្រហែល100 CB 400បាទនេះបើសិនបើបងប្អូនមានបញ្ហាសិនឯត្រូវការដូមសិននេះអាចទំនាក់ទំនងមកលេខទូរស័ព្ទបាទបីជាងធំគឺ012 30 80 40ហ្នឹងហើយអានេះម៉ាស៊ីនម៉ូតូថ្មីហើយម៉ាស៊ីនឃ្លាំងបាទម៉ាស៊ីនឃ្លាំងនេះហើយស្ថានភាពម៉ូតូបាទម៉ូតូខាងជាន់មេនជាន់នេះតិចបែកអត់មានបាទបាទបាទនេះមីជាងបាទមេជាងនឹងអាគៀនកាមេរ៉ាតិចបងប្អូនមេធំនេះឡៃអានគេកាត់កាហ្វេកែក្រោយទៀតចាំធ្វើលើកតួម៉ាស៊ីនឲ្យរៀបចំអីឲ្យអានគេកាត់កាហ្វេបន្ថែមអានេះគេកាត់មួយម្ដងហ្នឹងប៉ុន្តែត្រូវតែគេឆ្លាញ់មែនអេម៉ាស៊ីននេះស្អាតមែនទេម៉ាស៊ីននេះទឹកឆ្នាំនេះស្អាតហើយម៉ាស៊ីននេះលឹងមកតោនេះຕົកចោលប្រហែលខែបាទឡើងចោលតោនឹងនៅខែដែរមែនចេះទីវិញចេះទីវិញចេះណាបាទនេះម៉ូតូមកពីខេត្តបងប្អូនខេត្តជាងខ្លះជាងខ្លះវិញផ្ញើតែម៉ាស៊ីនមកឲ្យធ្វើស៊ីឌីវត់រយគឺកាត់ចូលនៅថ្មីដល់ណាចាំកាត់
ទៅពេលកាត់កាត់កាហ្វេតែងកាត់ខ្លួនឯងហ្នឹងហើយផ្សារបានឯងផ្សារអឺមានមេសេតបងប្អូនគឺកាត់កាត់កាហ្វេឲ្យទៀតបងប្អូនកាត់បតូណាបងប្អូនចង់កាត់កាហ្វេឲ្យយកមកកាត់កន្លែងនេះក៏បានដែរបងប្អូនកាត់ចង់មុខទៅមិនតាមតាមបងប្អូនស្រឡាញ់ហ្នឹងហើយអេអានេះបោកាងេអានឹងកាងេនឹងវាចាក់ចាក់វាស្រួលដែរកាត់អាកាត់កាត់បានប៉ុន្តែមេជាងគាត់ថាអឺអត់ទទួលធ្វើកាត់ទេណាព្រោះកាងេច្រើនពេកកាត់បានតាមម៉ូតូខ្លះខ្លះឯងព្រោះកាងេនេះកន្លែងនេះច្រើនណាស់បើតម្លាក់ម៉ាស៊ីនតម្លាងម៉ាស៊ីនពុះម៉ាស៊ីននេះអានឹងគណីធ្វើឲ្យកាត់ម៉ាស៊ីនពលភ្លើងបានប៉ណ្ណចាំមើលគេចាំមើលគេគេកាត់ហើយចាំថតអឺមកទី3នាទីទៀតហ្នឹងមើលហើយស្ថានភាពទៅពេលគេធ្វើរួចវាយ៉ាងម៉េចអូអ្ហាអូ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 
ខោខោខ្សែខ្សែអូហើយអាហុងអាហុងដោះបេនអាជួនោះមកវាមើលមកខែអាកន្លែងខ្សែប្រងទីនៅកណ្ដាលនៅគៀនបាទទី2តើរើម៉ែដល់គៀនណាហោអូដល់ម៉ែដល់ម៉ែដល់ម៉ែដល់ហើយហុងដល់ចុះក្រុមមកសឡាប់បានបាទយកយូសាំងមកវិញយូសាំងឆែកដាក់វិញទីនេះទុកដែរបាទនេះអានេះដាក់ខាងណាអានេះវិញមកអាចនេះទៅលើមកនេះដាក់ខាងណាយើងមានអានេះដាក់ចូលមកនេះអានៃមើលបានយកមានទៅគៀនទៅមានយកចូលគៀនខាងនេះខ្លួនខាងនេះខ្លួនខ្លួនតាំងហើយមើលបែរណាទី2អាគេដោះផ្លូវក្នុងមើលមើលអានឹងចៅក្រុងទីនៅកណ្ដាលនៅគៀន